Wanna be a rock star ស្លៀកតែខោលងលងជួបបរិយទៅពាក់វ៉ែនតាឡើងលេឆាខេមបូរ៉ាពូតែខ្ញុំហើយតាបើសិនជាខ្ញុំមិនខំតែខ្ញុំទៅកំណត់ណា ដើមមករងថ្ងៃគេទេសួរខ្ញុំមកពីណាខ្ញុំមកពីកូនអ្នកស្រែខ្ញុំមកពីកូនអ្នកចកាអត់មានសម្ភារៈនិយមតែក្នុងកប៉ៅខ្ញុំសិតដុល្លារមកទៅចាញ់ណែអីហើយកុំមិត្តខ្មែរណាណា ទូស៊ីល្អ perform ល្អបងចង់ឲ្យប្រឹងក្នុងការទៅសេ writing lyric របស់យើងបន្ថែមទៀតហើយមួយទៀត flow បងចង់ឲ្យវា switch ឲ្យច្រើនមាន transition ឲ្យច្រើនដើម្បីចាប់អារម្មណ៍ហើយបងឃើញការចេះធ្វើ fun ឲ្យយើង fun ល្អបងទៅសារអរគុណជូនពរជោគជ័យ បងគិតថាពេលប្រឡងសំខាន់យក focus ទៅលើ pro ដែលឯងទៅសេហើយនឹង perform វាឲ្យល្អយល់អត់ព្រោះបងអង្គុយចាំទៅស្ដាប់ពាក្យពេចន៍ដែលឯងប្រើអញ្ចឹងណាខ្ញុំគិតថាខូចទាំងពីរមើលឃើញចំណុចល្អបងអូនជាងបងបាទ អ្វីដែលបងស្រឡាញ់មែនតើហ្នឹងគឺកន្លែង flow ដែល slide តម្លាក់តម្លាក់មកចូលច្បាស់ចូលសឹបចូលសឹបtransition អា slide ចុះសឹបអាហ្នឹងកន្លែងហ្នឹងគឺ hit មែនតើហើយអញ្ចឹងសូមទទួលយកការផ្ដល់ដំបូន្មានពីបងបងឡាបង tempo គឺ pro pro គឺនៅស្ទើរ ហើយខ្ញុំឃើញពីសមត្ថភាព performance របស់គាត់មិញហ្នឹងគាត់អីចេះលេងកាឡាឆ្វេងស្ដាំធ្វើឲ្យអ្នកនៅក្នុង stage មួយហ្នឹងមានអារម្មណ៍ថា enjoy ជាមួយមួយទៀតអីខ្ញុំស្រឡាញ់នៅខ្ញុំពេញចិត្តនៅសំឡេងដែលដាប់ទៅច្បាស់មួយមួយច្បាស់ច្បាស់។